Cha sư đây bọn ở kia này chẳng ngày ní nhà cụ mà này nòm khuẩn tịnh nhà cụ mua lina chỉ cru chấm nhiên sẽ vào cam sầm ăn cái hai nè cru chia nè cru bằng riến po sọ nâng mê riến ớt sọ đọc ôn nơi mà chạm mình đốt đá bị chia chỉ vẽ khét bông mồm nè chẳng ngày ní đái là cụ trong rầm lắc mê riến đọc ôn tịnh ngày muốn dương riến hái nó từ đây ông pi cá liệp po sọ nó riến hai nơi hỏi nó liệp bỏ sọ mê bỏแล้วยังไงเนี่ยยังลังอ่านวอดสอเนาะจ้ายังอ่านในวอดสอปอประจังวิธีเลียบยังเลียบยาวปอโกดโบกนังเมปอนะโอเคอ่ะจ้าปอโกดคือจีปอผมบวนดับมวยโบกนังเมปอมันซ้อนดับมวยจ้าเมปอผมบวนดับมวยโอซีผมมวยไปแต่ยังเรียบน้ำห้าวยังเดะซาตกประมาณนี้ตีชอบบอสันจีโอซีใบจ้า30 นาทีชอบบอโอซีบุ๋มบุ๋นจ้าชอบโอซีดับปีชอบโอซีใบหนึ่งโอซีผมมวยสำหรับเธอไอจ้าโอเคแล้วนะสำหรับตำแหน่งปัวชอบโอซีผมบุ๋นโอซีดับปีจ้าจังเนี่ยขู่จองไอโอนจะบักขนมกาตกนิติโอซีนะจังปนปนโยถึงอันนี้นะจ่าเมปัวประดามดาโซไอบีมกจ่ากระบาโซนเจ้าเรียบเหมือนโซนดับมวยนักดำนาไอปัวไอจ่าโซนดับมวยจังไงนักยำจังประหารโกนเปียทับยอยในกาเรียบเจละจังอัฐบยอยบ่วิคือยังเรียบเนี่ยเรียบจมูกหนึ่งไอถือไม่ไอปะดอสบายกระบาวิจิตรนวบสำหรับกาปีสบายกระบาบ่ยืงไปเด็กคนเรียบปอสอยพิ้วอดสอยพิ้ววิอันเป็นปัญหาเลียสบายกระบาหรือก็แก่กระบาหรือก็เนี่ยคลาติสไปเด็กยังเรียบทำวิวคนใดเคยเนี่ยคลาจัดจ่ายก่อนโอ้ไปเด็กยังเรียบให้กระบากวาดนั่งจิงตักบองใบได้สายได้ซาตาทน้ำไปมีซาเทียกิมีจังยังเรียบอันนี้ดำใบจิตรนวบนะคนตนวบสำหรับกาปีสบายกระบาละยังคนจำตั้งออกนี้นะคนอ่านวัดต่อมั้งกลายหน้าได้คนสเตอร์ตัวนี้มาคนโอเคได้จำคนยีเวติปนิมั้งจำมั้งเนาะอันนั้นสำหรับกาเปียสบายกระบาโอเคปลุกไปเดี๋ยวยังเรียบทั้งไปtayแต่เมียนี่โกนมันอย่างวิอาปลาสบายกระบาจังไปยังเรียบเลยเรียบเจนี่เมาส์ยังวิจุยกาเปสบายกระบายังจังคนเรียบตามจึงสอนนี่ติดมั้งกับเอาเวียมีนปัญหาไปเดี๋ยวยังเรียบหาวน้องเวียมีนปัญหาสบายกอดตามนั่งตามแล้วก็จีไอ้คนอาจเรียบบานเสียมันจะเฮียงเดี๋ยวก่อนข้างนอกเตียนจังประตอบไปเรียบให้มันอยากครูไอโอนปรับตกมาในตีจ้านั่งไงยังปรับตกดับปรามในตีเติบยังล้างปอประcon do pren lương mà liệp trong sọ trọไปก่อนติดนะปุถุใส่สอก่อนนี่เวลาใส่สอเวลาหลวยใหญ่จังยังกาเปก่อนจับจานมั้งตรอมั้งคนเขายังอับตกจมูกขี้เหนียวมองแต่กับอ้อยขาดเปไปได้ยังล้างปอมั้งแต่ใส่สอยังสะอาดเจ้าวิธีเรียบน้ำโดยเนี่ยครูประเรียนมาสอนมาอย่างคนแช่เนาะเรียบนั่งให้อะไรคนจับดามเรียบปีกราวยังมั้งคนเดี๋ยวจับเปล่งเรืองยังนั่งมั้งให้คนเรียบมั้งให้คนดังให้จำหน่อยกระไรนะได้ยังเถิดเปิดสโลมหนึ่งเชื้อจำหน่อยไรนะจ้าจังคนทำไมเอาโจกจังมั้งให้คนยอกระจับมั้งจับเบี้ยมั้ง
ហើយលាបមកឆាច់ណាកូនឆាប់បានខ្លាយជាស្អីស្អាតណ៎ចឹងកូនសក់នេះកូនមើលទៅខ្សោយឡើយណាចង់មីក្រូចាចឹងខ្សោយចុងយើងត្រូវធ្វើម៉េចចាអញ្ចឹងយើងត្រូវបំពកឲ្យសពចំណុចចុងសក់ណោះនេះឃើញទេឲ្យសពចំណុចចុងសក់ឲ្យជោគដល់ពេលយើងឡើងពណ៌ហើយទៅសក់យើងហ្នឹងវាអត់ខូចអត់ឆេះបានទាំងពណ៌សក់បានទាំងសក់រលាស់ទៀតចឹងកូនយល់ហ្នឹងអាចធ្វើបានเนาะបាទឥឡូវយើងធ្វើតពីអ្នកគ្រូមកកូនណាចូលកូនច្អល់ពណ៌ដែលកូនចង់បានមើលពណ៌មួយណា9 11មួយណាមានអត់ក្នុងប៉ាន់ណាកន្លែងណាឃើញទេច្បាស់ហើយការឈូ9 11ចឹងកូនចង់បាន9 11เนาะនេះច្បាស់ហើយเนาะចឹង9 11ហ្នឹងអ្នកគ្រូបរៀនអូនទ្រឹស្ដីថាម៉េច9នេះជាស្អីគេកូនគឺជាកម្រិតសក់ចាកម្រិតសក់អញ្ចឹងយើងចង់បានពណ៌ប្រាក់យើងត្រូវធ្វើម៉េចលាងសក់ឲ្យដល់កម្រិតប៉ុន្មានកូនចា9 10ឬក៏11ណាកូនអញ្ចឹងឥឡូវសក់យើងបានហើយយើងលាងហើយវាបានកម្រិត10ណាហើយចុះឥឡូវយើងយក9 11ហើយយើងយកបូកជាមួយមេពណ៌អត់ចុះបូកមេពណ៌អីគេលេខម៉ាន011ចាអញ្ចឹងយើងយក9 11បូកហ្នឹង011ចាហើយចុះយើងដាក់9 11ប្រហែលសក់អូនប៉ុណ្ណឹង50%ចា50ចុះយើងយកមេពណ៌ប៉ុន្មានមេពណ៌មេពណ៌10%ចាអញ្ចឹងមេពណ៌10%តែបើសក់គេយើងគិតថាសក់ច្រើនដូចសក់ model យើងមកសមមិញសក់ហ្នឹងអាចខ្ទង់100ណាអញ្ចឹងយើងយកមេពណ៌20ទៅប៉ុន្តែសក់ស្អាតនេះរៀងតិចអញ្ចឹងយើងយកត្រូវមេពណ៌10ណាអញ្ចឹងកូនពេលដែលលាបប៉ុណ្ណឹងហើយកូនផ្អាប់ទុកខ្ទង់ចា15នាទីហើយកូនលាយថ្នាំលាបពីលើទៀតណាកូនហ្នឹងហើយអញ្ចឹងឥឡូវយើងច្បាស់អស់គ្នាណាចឹងយើងលាបថ្នាំកន្លែងនេះហ្មងណាមួយទៀតអ្នកគ្រូចង់សួរអូនដែរតើអូនធ្វើម៉េចឲ្យដឹងកម្រិតដូចឧទាហរណ៍ថាយើងចង់បាន50យើងធ្វើម៉េចយើងស្មានឬក៏យើងធ្វើម៉េចចាអញ្ចឹងយើងត្រូវមានអញ្ជីងថ្លឹងទៀតណោះដើម្បីឲ្យច្បាស់ក្នុងការធ្វើពណ៌ចានឹងអញ្ជីងថ្លឹងសក់មិនមែនអញ្ជីងថ្លឹងត្រីណាចិត្តច្រឡំថ្លឹងត្រីថ្លឹងគីឡូអីកើតទេខូចអញ្ជីងអញ្ចឹងកូនយកហើយនៅកូនចានណាយើងយកចានមកនេះយើងចុចវាឲ្យចូលលេខ0អញ្ចឹងមកហើយចុះកូនលាយថ្នាំមកកូនមកអ្នកគ្រូប្រាប់យើងដាក់មកនេះឧទាហរណ៍កូនយកច្រាស់មកដាក់សិនច្រាស់មកដាក់ច្រាស់មកទៀតចាច្រាស់នេះក៏បានដែរកូនឥឡូវយើងដាក់ច្រាស់ហើយណាឥឡូវយើងយកវាឲ្យលេខ0មកអញ្ចឹងកូនចាក់មកកូនចាក់ថ្នាំនេះកូនថ្នាំនេះកូនរបស់យើងមិញ9 11កូនចង់បានពណ៌ហ្នឹងណោះពណ៌ប្រាក់ណោះអញ្ចឹងកូនដាក់ប៉ុន្មានមិញចាអញ្ចឹងកូនណាលាយហើយកូនមើលម៉ានអីធ្វើម៉េចឲ្យបាន50ក្រាមមកកូនក្របវិញហើយកូនដាក់មេពណ៌មកមេពណ៌ប៉ុន្មានភាគរយមេពណ៌10%ចានេះមេពណ៌011នេះយើងយក011នេះណាច្បាស់អស់គ្នាណាក្បាល0ពីមុខនេះចាដល់ពេលក្បាល9ពីមុខនេះចាអញ្ចឹងអ្នកគ្រូចង់អូនច្បាស់អញ្ចឹងស្រួលយកទៅប្រើការកូនចាក់ទៀតណាអានេះយើងដាក់ក្បាលវាអញ្ចឹង
เลยเนี่ยครูđạm mà chập hào chẳng là dương tham dương bán nó dương đạm mê po mán chà chẳng vì láng học mùi ô con giờ oxy muối mà oxy bằng mùi tắc vấp mà lươn con cho prinh lương mà nhảy nè cố mất lên prinh lương thì mất vì chưa ngồi cho sai sợ đài chà chẳng mê riêng nè cú u thọ thả nắng học mùi dân đạo oxyประมาณcả nạ bật năm học sập mùi gram dân cho oxy ประมาณ có học mùi được kia đài năm nắng oxy dân thời lệ mà phần tái cả này để xa tại dân chọn đọa sồm lương đấy đầm bay chưa ngồi cho sai sợ dân nè cú dân thử độ ở lời u thọ thả học mùi ở lời dân thả độ đọc chân cho nó sao mà sao hà mùi chà hà mùi dân hà mùi nó vô mà đạo oxy đấy chân ở lời này khu đã học mùi hái đã bình lương học của mùi cho vô trầm pram ba này nhưng vô bình lương trầm pram á hay nó sao mà ôn đạo oxy má chà đạo oxy má đã bay cụm rồi mà phải của năm học sắp oxy thử học sắp hay ở oxy này nhưng thử giờ oxy của mùi nè để xa tại sọ dương lang cầm rật đo là về háo giờ ai giờ oxy của muối oxy đập pi đã tiến thế nó còn chân oxy của muối này là cru bền ổn oxy của muối nó tranh ban màn lệ sồn lết rư có mùi lệ chà chấn dương thời giờ oxy nè dân dân ăn cướp rồi mà phải nữa ok lên tỉnh bạn hạt ấy tịch tôi ta ở lấy dương cố liệp thế nằm trong thi câu ổn che cố này này tràn dương đèn tôi với con bật thông như này tê con mình là thông như này này mà thông ạ này cổ thừa thông thì bình đai thì nằm pram ở bên anh đi chặt tục thảm môi chứ đã về mà con cho cha này cũng mới mất cho cha thông tin xuống lên tục về mình con chỉ làm cho thằng lấu con sợ nó ban mà này tí ấy cơ chứ con chỉ làm mấy hỏi tục mà này tí hơi bà hai nữa bà hai chỉ cướp à lấy con sman tham mà mấy ai chỉ pram này tí ở này lấy những tục tham ở bồn bồn này tí đấy chăng đó những sầm lại thành chăng ta cô về châu nè do là lấy sử dụng mà với mê riêng nó con vô là nó vô tham mấy bữa năm hai sắp phần tay bữa cả này dương chọn đã prin bằng pon pram dương thở độ trà dương bật thỏi oxy nó trà chẳng còn vô này u thọ vì miền pe khla miền ăn protein miền prinสำหรับมาป้อนchẳng còn bật thỏi tạm nằng cả bữa con khai vì lơ ok nữa đi hả trà nè mà đậm cho khóm anh đi thông thì vậy nè anh ấy làm mồm nè cha anh ấy bị tôi bể bên này mắt làm mồm ok
ចឹងឥឡូវយើងរងចាំទៅណារងចាំចារងចាំប្រហែលជាខ្ទង់8នាទីទៀតគ្រប់កូនអាចលាបបានលាបសក់ហើយការលាបកូនចាំនៅកូនលាបមិនចុះកូនលាបពីលើមុនឬពីក្រោមមុនលើមុនមីក្រូចាមូលហេតុអីមិនត្រូវលាបលើមុនចាចឹងយើងត្រូវលាបពីលើមុនហើយយើងបែកសក់ហើយយើងលាបទាំងអស់គ្នាទៅណាចាមីក្រូបាទអូខេហើយយើងចាំតិចទៀតណាចាំតាមដានបន្តចាប់ទៅកូនចាប់ម្សៅលាបទៅលាបពីលើទៅមីក្រូចាកូនចាប់ម្សៅអត់ទេកូនចោកចែកមកកូនចោកវាម្សៅយះមកអ្នកគ្រូឃើញអ្នកគ្រូបរៀនហើយតាអញ្ចឹងកូនធ្វើដូចរត់ដងយ៉ាងហ្នឹងប្រឡាក់ដៃអ្នកគ្រូទៅចាអញ្ចឹងកូនលាបម្សៅតែកូនលាបពីគល់មកបំពកគល់បន្តិចទៅចាព្រោះអីសក់ពលអត់មានពណ៌ហើយណាមួយដោយសារតែយើងនេះកូនចាណាកូនហើយយើងចាប់ប្អូសមកនេះតែគាត់ថាកូនប្រយ័ត្នរឿងស្បែកក្បាលបន្តិចទៅតែអ្វីដែលអ្នកគ្រូចង់ប្រាប់កូនច្បាស់ណាពត់ក្រាស់ណាជ្រះណាអត់មានជ្រះលាបថ្នាំខ្មៅកូនយកមកលាបថ្នាំពណ៌ឯណាកូនលាបអត់ចេញទេណាអញ្ចឹងកូនត្រូវច្បាស់រឿងជ្រះហ្នឹងអាបន្តិចហ្នឹងកូនត្រូវប្រយ័ត្នកូនមានដឹងថា OC 6ហ្នឹងលាបទុករយៈពេលប៉ុន្មានទេអ្នកគ្រូអត់បានសរសេរក្តារខៀនទៀត OC 6ហើយនឹង OC 3យើងទុកឲ្យ35នាទីណាកូនចាអាទីណែចាំសរសេរក្តារខៀនថែមណាកូនអានេះយើងលាបនេះយើងប្រើ OC 6មិញកូនណាហ្នឹងហើយអញ្ចឹងយើងទុក35នាទីណាកូនអញ្ចឹងសម្រាប់ថ្នាំពណ៌ធម្មជាតិពណ៌ខ្មៅអីអញ្ចឹងអាហ្នឹងយើងត្រូវប្រើហើយ OC 3 OC 6អញ្ចឹងកូនទុកដល់35នាទីទៅបានហើយកំណត់នាទីតែបើកូនចង់បានលើសពណ៌ជាងនឹងអត់អីកូនថែមបន្តិចទៀតបានតែគ្រាន់តែដឹងថាគោលរបស់វាកំណត់35នាទីចាប៉ុន្តែបើ OC 9យើងទុក45នាទីចឹងកូនមិញ OC 3 OC 6អ្នកគ្រូឲ្យទុកប៉ុន្មាននាទីមិញ35នាទីអញ្ចឹង OC 3ទុកដូចគ្នាដែរណាកូនពួក OC តម្លាក់ពណ៌កូនដឹងហើយណា OC 3 OC 6ជា OC អីតម្លាក់ពណ៌ហ៎ចាអញ្ចឹង OC 9 OC 12តឡាងពណ៌នេះចាតឡាងពណ៌ឥឡូវអ្នកគ្រូបន្ថែមឲ្យអូនទៀត OC 9ហ្នឹងយើងពេលកំណត់ទុក45នាទីណាកូនអូយភ្លើងមកហើយអូយពណ៌ខ្ជូតមែននេះគ្រូចេញវិញថាស្អាតបាត់ហើយហើយគេហ្នឹងណាOC 9យើងទុក45នាទីអញ្ចឹងOC 12កូនទុក55នាទីកូនអញ្ចឹងកូនចាំផងពេលលាបថ្នាំសក់យើងត្រូវមានម៉ោងកំណត់ឲ្យគេកន្លះលើខោគ្នាដៃខ្លួនឯងនោះបៀកខ្វាច់ដាក់មកសក់វឹបមកដាក់សក់ខ្លួនឯងដាក់សក់សក់ដែលនៅសល់ដាក់ខ្វាច់មកអញ្ចឹងមកឯនោះវាថែមមកអូណាកុំឲ្យខាតចឹងមេរៀនយើងសម្រាប់ទៅថ្ងៃហ្នឹងមេរៀនអីគេរៀបពណ៌សាហើយកូនសិស្សពេលអ្នកគ្រូបរៀនឲ្យមើលទៅអាចយកទៅអនុវត្តកើតទេចាំហ្នឹងណោះអញ្ចឹងពេលកូនលាបហើយកូនត្រូវធ្វើម៉េចផ្ទៀងមកហ្នឹងហើយកូនណាមួយមើលម៉ោងឲ្យច្បាស់កូនណាពេលលាបហើយតិចពិបាកលាបហើយសួរអត់ដឹងប្រហែលនាទីអញ្ចឹងកូនលាបហើយកូនផ្ទៀងឲ្យច្បាស់35នាទីតែបើ35នាទីកូនគិតថាកូនអត់ទាន់ស្រឡាញ់ទេកូនអាចថែម10នាទីអីទៀតអញ្ចឹងណាសំខាន់កូនត្រូវដឹងថា35នាទីឲ្យចាំម៉ោងគោលព្រោះអាហ្នឹងពេលដែលយើងធ្វើអីទៅយើងមានបទពិសោធន៍យើងអាចបត់បែនតាមនឹងទីទួចអីបានណាថែមថ្នាំទៀតទេកូនសើមិញណាកូនមានអារម្មណ៍ថាដូចស្ទើរនឹងខ្លួនឯងថែមវាឲ្យសប់ឲ្យពោទៅជ្រលក់ថ្នាំដាក់ឲ្យពោចេះដូចខាងលើចេះស្អាតតែយើងវាចេញបែកលឿងដូចច្រើនឯងកូនខាងក្រោយគ្រាន់ណាថ្នាំបូមពោអញ្ចឹងកូនបូមពោកុំឲ្យសស្ដាយយើងខ្លួនឯងចំណាំហើយថ្ងៃក្រោយនោះសក់ប៉ុណ្ណឹងយើងលាយទៅថ្នាំ50ក្រាមចាបើសក់ច្រើនកូនដាក់100អីទៅកូនមើលតាមសរសៃសក់ជាក់ស្ដែងទៅណាតិចពិបាកសក់គេច្រើនលេងសាប់ឲ្យដាក់50ក្រាមដែរយើងពិបាកលាយច្រើនសារខាតពេជួអីវាមកទៀតហ៎បៀកខ្វាច់ដាក់សក់ចានឹងហើយ
តាមពិតចេះកូនសក់ហ្នឹងបើសិនជាយើងពេលវេលារាំងវែងណាគេត្រូវលាបគល់សិនដោយសារតែគល់អត់មានពណ៌យើងលាបគល់ទុកអាច15នាទីហើយចាំយើងដាក់ពីលើអញ្ចឹងហ្មងណាអាហ្នឹងណាបើអូនធ្វើសាក្រៅអូនអាចធ្វើយ៉ាងបានតែនេះដោយសារតែយើងដាច់ភ្លើងផងអីផងអញ្ចឹងយើងលេងផ្លូវកាត់អញ្ចឹងហ្មងទៅហើយ model ហ្នឹងគេថាកម្ៅគល់ក៏អីដែរណាអញ្ចឹងយើងធ្វើអញ្ចឹងតែថ្ងៃក្រោយបើកូនមានពេលជាងហ្នឹងកូនអាចលាបគល់ឡើងគល់សិនទុកវា15នាទីចាំកូនលាបពីលើអញ្ចឹងទៅអញ្ចេះកូនសក់ហ្នឹងពេលដែលកូនលាបហើយបើសិនជាសល់ថ្នាំកូនទុកវា15នាទីឬក៏10នាទីអីក៏ចាំកូនឆែកកូនថែមទៀតណាកន្លែងណាចាកន្លែងណាស្ទើរយើងត្រូវថែមទៀតដូចយើងថែមថ្នាំអ៊ុតសក់អញ្ចឹងណាដោយសារតែអ្នកគ្រូឃើញការលាបរបស់អូនពេលខ្លះវាអត់សូវសប់អញ្ចឹងវានៅមានអាក្របលឿងនៅទៀតណាអញ្ចឹងកូនអាចថែមវាតិចបានទៀតណាកូនអាចញែកសក់ឲ្យស្ដើងហើយបន្ទាប់ពីកូនលាបហើយកូនអាចផ្អាប់វាទុករយៈពេល10ឬក៏15នាទីកូនឆែកមើលកូនលាបម្សៅទៀតកូនណាអាកន្លែងចំណុចណាដែលវាស្ទើវាសក់សរសៃសក់វានៅរាងបែកលឿងអញ្ចឹងយើងត្រូវថែមវាទៀតចឹងណា